បានសូមស្វាគមន៍និងសួស្តីផងដែរមកកាន់ Channel B KH Media ហើយថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញកលឹះខ្លីៗដល់បងប្អូនអំពីកំប៉ាស់នេះដែលកំប៉ាស់នេះមានស្រាប់ពី version ទៀប iPhone រហូតដល់មកដល់ version ក្រោយហ្នឹងគឺ version 11អញ្ចឹងដែលបងប្អូនអាចប្រើបាននៅលើប្រភេទពួក iPad និង iPhone ហើយដល់ version ចាស់ version ថ្មីហ្នឹងក៏មានដែរអញ្ចឹងតែកំប៉ាស់នេះគឺជាអ្វីកំប៉ាស់ហ្នឹងគឺខ្មែរយើងបកថាត្រីវិស័យដែលបងប្អូនអាចប្រើត្រីវិស័យបានដូចនៅលើជាប់នៅលើនាការឬក៏ជាប់នៅលើឡានឬជាប់លើកប៉ាល់អីចឹងត្រីវិស័យហ្នឹងគឺការបង្ហាញទិសដៅដែលមាន logo ខ្មៅដូចនេះមាន W N S E ដែលទិសខាងជើងហ្នឹងគឺក្រហមឆោតដូចបន្តិចនេះអញ្ចឹងខ្ញុំសូមចូលមកបង្ហាញមុខងារក៏នេះខ្ញុំបើកមកគឺកំប៉ាស់នេះមានដូចនេះអញ្ចឹងកំប៉ាស់ហ្នឹងវាមានដូចនេះតែវាដាក់អក្សរ W ដូចនេះបើសិនខ្ញុំដោះមកគឺវាមានក្រហមទេបើសិនខ្ញុំចុចវាមកបើនៅតែជាប់ហ្នឹងគឺវាចាប់យកលើក្រេនេះវាលើក្រេវាលោតមកអក្សរ W ចេះបើន័យថាខាងលិចហើយបើខ្ញុំឈានចូលមកនេះមកន័យថាវាចូល NW បើន័យថាខាងជើងនិងខាងលិចហើយលើក្រេប្រហែលគឺយើងចាប់យកប៉ុណ្ណឹងអញ្ចឹងឧទាហរណ៍ខ្ញុំទាញមកឆ្ងាយចឹងមកគឺវានឹងចាប់យកដូចគ្នាចឹងដែរអញ្ចឹងឥឡូវបងប្អូនចង់ដោះវិញគ្រាន់តែចុចលើវាហ្នឹងវាបាត់កន្លែងក្រហមហ្នឹងហើយអញ្ចឹងវានៅលោតចេះហើយមួយទៀតនេះគឺជា LED long ដែលវាចាប់យកហ្នឹងគឺចំណានហ្នឹងគឺបងប្អូនវាយមកគឺវាឃើញនៅក្នុងហ្នឹងអញ្ចឹងមកជួនហ្នឹងគឺជា LED long អញ្ចឹងខ្ញុំសូមបង្ហាញមួយទៀតឥឡូវខ្ញុំបញ្យល់ដូចភាសាទៀតអក្សរ N នេះគឺខាងជើងវាមានទិសដៅខាងជើងហ្នឹងគឺមានក្រហមឆោតចេះគឺខាងជើងនេះគឺខាងលិចខាងត្បូងនិងខាងកើតមានន័យថាលិចកើតជើងត្បូងអញ្ចឹងបងប្អូនងាកវាយ៉ាងម៉េចក៏វានៅតែទៅរកកន្លែងទិសខាងជើងវាដែរវាដូចត្រីមេសាយើងពិតៗអញ្ចឹង digital វាបង្ហាញឲ្យយើងអញ្ចឹងហើយនេះគឺជា degree ដែលបងប្អូនលងាកទៅ degree ទីប៉ុន្មាននៅក្នុងហ្នឹងនេះសញ្ញាថ្លឹងថ្លែងវាគឺសញ្ញាបូកដាលហ្នឹងដែលវាមានជាប់នៅកន្លែងហ្នឹងគឺសញ្ញាថ្លឹងថ្លែងរបស់វាហ្នឹងអញ្ចឹងហើយមួយទៀតបងប្អូនអាចទៅថ្លឹងលក្ខណៈដូច revolve ទឹកដែលយើងយកផ្ទៃស្មាហ្នឹងដូចយើងតាបជាអញ្ចឹងខ្ញុំសុំទាញមកនេះបងប្អូនអាចប្រើវាបានអញ្ចឹងនេះវាដែលវាមិនទាន់ស្មើកាលណាវាស្មើគឺវាមានលេខ0 degree ហ្នឹងវាចេញពណ៌បៃតងអញ្ចឹងបងប្អូនអាចដូរផ្ទៃយកក្រហមក៏បានឥឡូវខ្ញុំបង្ហាញពណ៌ខ្មៅចុះបងប្អូនទាញមួយថ្លឹងថតថាផ្ទៃចង់ដល់ផ្ទៃហ្នឹងស្មើអត់ឬបងប្អូនថ្លឹងតាបជាឬក៏ផ្ទៃកន្លែងណាមួយដែលបងប្អូនចង់បានផ្ទៃស្មើតើវាស្មើអត់បងប្អូនដាក់ឲ្យចំសេរីវាចំដូចជាសេរី revolve ទឹកអញ្ចឹងឲ្យចំលេខ0មកគឺស្មើហើយឥឡូវខ្ញុំសុំតែផ្ទៃនេះតើវាស្មើដែរអត់ខ្ញុំសុំដាក់វាមកនេះវាស្មើគឺចេញពណ៌បៃតងចាំន័យថាផ្ទៃនេះស្មើគឺ0 degree បើសិនថតថាផ្ទៃនឹងអត់ស្មើវាងើបបន្តិចគឺវាអត់ស្មើទេគឺវាចេញ degree មកអញ្ចឹងនេះគឺជាការបង្ហាញរង្វាស់ផ្ទៃ degree ស្មើបើន័យថាស្មើរង្វាស់ស្មើហើយនេះគឺជាការបង្ហាញទិសដៅលិចកើតជើងត្បូងដែលបងប្អូនអាចទៅនឹងខាងលិចខាងកើតខាងជើងខាងត្បូងអញ្ចឹងមានអក្សរអង់គ្លេសហ្នឹងគឺ north south west and east បើន័យថាខាងជើងខាងលិចខាងត្បូងនិងខាងកើតដែលទិសដៅបង្ហាញខ្ញុំហ្នឹងគឺខ្ញុំឈរនៅក្នុងរាជធានីភ្នំពេញហ្នឹង degree របស់ខ្ញុំនេះបង្ហាញនេះអញ្ចឹងវាបង្ហាញយើងនៅលើទិសដៅខ្ញុំហ្នឹងខ្ញុំឈរហ្នឹងគឺខាងនេះគឺជាខាងជើងខ្ញុំហើយបើខ្ញុំហើយអញ្ចឹងវាបង្ហាញតែទោះបីបងប្អូនវល់មិនក៏វានៅតែលោតបង្ហាញជាដៅនៅខាងជើងដែរហើយនេះគឺជាអ្វីដែលខ្ញុំប្រាប់បងប្អូនមិញដែលបងប្អូនដាក់ឲ្យចំវាមកគឺវាបង្ហាញ degree ដែលយើងយកមកគឺខាងលិចនេះ W នេះបើបងប្អូនចុចជើងមកបងប្អូនយកលងាកប្រមាណទៅចូលទិសNW បើន័យថាខាងជើងជាងខាងលិចហ្នឹងប្រមាណ degree លោតមកនេះវាលោតលេងនៅកន្លែងនេះអញ្ចឹងខ្ញុំសូមបង្វិលមកវានៅតែបង្ហាញ degree ខ្ញុំដែរអញ្ចឹងបងប្អូនអត់ចង់បង្ហាញ degree ទីប្រមាណទេគ្រាន់តែចុចលើវាមកវាបាត់អាក្រហមហ្នឹងហើយអញ្ចឹងវានឹងបង្ហាញដូចនេះអញ្ចឹងអរគុណផងដែរដែលបានទស្សនាវីដេអូខ្ញុំពីការបង្ហាញត្រីវិស័យដែលអង់គ្លេសហៅថាកំប៉ុសហ្នឹងទៅកាន់បងប្អូនហ្នឹងដែល version ចាស់ៗរហូត version ទៀតដល់ឥឡូវហ្នឹងគឺមានត្រីវិស័យដូចគ្នាដែលមាន free នៅលើ iPhone ស្រាប់ហ្នឹងអរគុណផងដែរសូមមេត្តាជួយ share ចំណេះដឹងនេះបន្តទៅកាន់មិត្តភ័ក្តិបងប្អូនហើយខ្ញុំសូមខន្តីបន្ទោសផងបើមានកន្លែងណាខុសឆ្គងក៏បញ្យល់ទៅឲ្យច្បាស់អញ្ចឹងហើយសូមជួយ subscribe ឆានែលខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណជម្រាបលាបងប្អូន